អ្នកសំដែងរឿងខ្មោចត្រឡោកបែកវគ្គកូវីដម្នាក់វគ្គកាត់កែមុខថ្មីម្នាក់វគ្គកាត់បដូរភេទហើយម្នាក់ទៀតឡើងស្តុបវគ្គកាត់ដូរដាំទ្រូថ្មីកម្មរបស់យើងយើងអាចថតបញ្ចប់រឿងនឹងដែរឬទេនេះសំចិត្តទាំងនេះគឺជាពាក្យពិតចាញ់ពីចិត្តរបស់លោកផុចអានុនអ្នកដឹកនាំរឿងដ៏ល្បីលំដាប់ប្រទេសរបស់ថៃហើយក៏ជាអ្នកដឹកនាំរឿងខ្មោចត្រឡោកបែកវគ្គកូវីដដែលជាគ្រវីសក់បាននឹងកំពុងថតផងដែរលោកបានប្រាប់អ្នកសារព័ត៌មានថាជាគ្រវីសក់បានមកប្រាប់លោកដែរពាក់ព័ន្ធទៅនឹងការវះកាត់កែសម្ផស្សនឹងតែលោកថាកំអាលព្រោះរឿងមិនទាន់ថតចប់ហើយឈុតឆាកដែលនាងត្រូវសម្ដែងក៏មិនទាន់អស់ផងដែរតែដោយសារតែកូវីដវាលោកច្រើនដងពេកធ្វើឲ្យជាគ្រវីសក់ទប់ចិត្តលែងបានក៏ទៅកែសម្ផស្សដោយមិនខ្វល់នឹងកុនដែលនាងថតនោះទេព្រោះថាបើពេលនេះនាងមិនធ្វើមិនដឹងពេលណានាងបានធ្វើនោះទេព្រោះកូវីដមិនដឹងពេលណារលាយផងនោះក្រោយពីឆ្លងកាត់រឿងជាច្រើនអ្នកដឹកនាំរឿងល្បីឈ្មោះផុចអានុនបានបង្ហោះសារនៅលើ IG ផ្ទាល់ខ្លួនថាល្អហើយដែលឲ្យនាងដើរទូជាខ្មោចដែលបញ្ញុនចិញ្ចឹមទុកប្រើការបែរជាលួចទៅវះកាត់កែសម្ផស្សទៅជាស្អាតអស់ដូច្នេះមានតែវិធីម្យ៉ាងទេគឺតែងស្បែកមុខខ្មោចក៏គ្រើមពីលើមុខស្អាតនឹងទៅចប់ហើយងីណាស់មកទទួលព័ត៌មានថ្មីៗបានរហ័សក្នុងទំព័រ Facebook ស្ថានីយ៍ទូរទស្សន៍ខ្មែរប៉ូលីស9 CTV9 HD សូមធ្វើតាមការណែនាំជំហានទី1ចុចលុបពី Following ជំហានទី2ចុចលុបពី See First ជាការស្រេចអរគុណសម្រាប់ការគាំទ្រដើម្បីទទួលបាននូវវីដេអូថ្មីៗមុនគេសូមចូលទៅកាន់ YouTube VA CTV9 HD លោកអ្នកនឹងឃើញ CTV9 HD Official Channel សូមចុចលើពាក្យ Subscribe បន្ទាប់មកចុចលើសញ្ញាកណ្ដឹងលោកអ្នកនឹងឃើញពាក្យ You Get All Notification ជាការស្រេចអរគុណសម្រាប់ការគាំទ្រ